ក្រសួងសុខាភិបាលនៅថ្ងៃទី9ខែកក្កដាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន1នាក់ខណៈអ្នកជាសះស្បើយ1នាក់សូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី9ខែកក្កដាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 139,300 នាក់អ្នកជាសះស្បើយសរុបចំនួន 136,234 នាក់ស្លាប់សរុបចំនួន3056នាក់